ជំរាបសួរខ្ញុំបាទពិសិដ្ឋស្ថាបនិករបស់ PM Leadership ហើយខ្ញុំគឺជាអ្នកបង្កើតកម្មវិធី YouTube 2.0 Mastery 2.0 ហើយខ្ញុំគឺជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី CashFlow Club Cambodia នៅក្នុងខ្សែវីដេអូនេះគឺជាខ្សែវីដេអូមួយដែលមានសារៈសំខាន់សម្រាប់បងប្អូនអស់លោកស្រីដែលមានបំណងប៉ងប្រាថ្នានៅក្នុងការសម្រេចបាននូវសមិទ្ធផលច្រើនជាងមុនចង់បាននៅប្រាក់ចំណូលច្រើនជាងមុនចង់បាននៅសេចក្តីសុខសេចក្តីចម្រើនពិសេសសុភមង្គលច្រើនជាងមុនដោយសារអ្វីដែលខ្ញុំលើកឡើងនោះគឺប្រធានបទដែលឆ្លើយតបជាមួយនឹងពាក្យថា power អំណាចដែលខ្ញុំជ្រើសរើសយកជ្រុង3នៃអំណាចដែលលោក Tony Robbins គាត់តែងតែលើកឡើងថាមនុស្សយើងសម្រេចបាននូវសមិទ្ធផលនៅភាពជោគជ័យបានច្រើនលុះណាតែយើងមានអំណាចផ្ទាល់ខ្លួននៅក្នុងកម្រិតមួយខ្ពស់Personal power ដែល Tony Robbins គាត់ចង់លើកឡើងនោះគឺអំណាចមានន័យថាសមត្ថភាពនៅក្នុងការធ្វើសកម្មភាពនៅពេលដែលយើងមាន power យើងមាន ability to take action អញ្ចឹងនៅទីនេះដើម្បីយើងទទួលបានលទ្ធផលយើងត្រូវតែធ្វើសកម្មភាពអញ្ចឹងទី1ដើម្បីយើងធ្វើសកម្មភាពបានដាច់ខាតយើងត្រូវដឹងថាតើយើងចង់បានអីគេបាទនៅក្នុងជីវិតរបស់យើងភាគច្រើនមនុស្សដែលមិនទទួលបានភាពជោគជ័យដោយសារតែគាត់មិនមានភាពច្បាស់លាស់នៅក្នុងកិច្ចការដែលគាត់កំពុងតែធ្វើមិនមានភាពច្បាស់លាស់នៅក្នុងលទ្ធផលដែលគាត់ចង់បាននៅក្នុងឆាកជីវិតរបស់គាត់ពេលខ្លះមនុស្សធ្វើការងារច្រើនប៉ុន្តែបានផលតិចដោយសារតែគាត់ផ្ដោតទៅលើធ្វើសកម្មភាពធ្វើប៉ុន្តែគាត់មិនបានកំណត់ទុកមុននៅលទ្ធផលនៅសមិទ្ធផលជីវិតដែលគាត់ចង់បានជាការពិតធ្វើសកម្មភាពទទួលបានលទ្ធផលប៉ុន្តែតើលទ្ធផលដែលយើងទទួលបាននោះគឺជាលទ្ធផលដែលយើងចង់បានដែរឬក៏មិនចង់បានឧទាហរណ៍ដូចជាអ្នកខ្លះគាត់ចង់បានភាពសប្បាយរីករាយប៉ុន្តែគាត់ធ្វើសកម្មភាពខុសឧទាហរណ៍ដូចជាគាត់ចង់សប្បាយគាត់ចង់រីករាយគាត់ជួបជុំគ្នាគាត់ជប់លៀងបាទគាត់ញ៉ាំគ្រឿងស្រវឹងញឹកញាប់ពីមួយពេលទៅមួយពេលធ្វើឲ្យទី1សមត្ថភាពនៅក្នុងការគិតបញ្ញាញាណរបស់គាត់ធ្លាក់ចុះទី2គីឡូគាត់ឡើងសុខភាពរបស់គាត់មានបញ្ហាអញ្ចឹងយើងធ្វើនៅពេលណាយើងធ្វើសកម្មភាពយើងប្រកាសជាទទួលបានលទ្ធផលប៉ុន្តែលទ្ធផលដែលយើងទទួលបានជាលទ្ធផលដែលយើងចង់បានដែរឬក៏អត់បាទអញ្ចឹងអ្វីដែលសំខាន់នៅពេលដែលយើងកំណត់នៅលទ្ធផលជីវិតដែលយើងចង់បានយើងត្រូវសួរសំណួរមួយទៀតហេតុអីបានជាយើងចង់បាននៅលទ្ធផលហ្នឹងឧទាហរណ៍ដូចជាខ្ញុំចង់មានសុខភាពល្អហេតុអីបានជាខ្ញុំចង់មានសុខភាពល្អដោយសារខ្ញុំគឺជាគ្រូបង្វឹកខ្ញុំត្រូវបង្វឹកត្រូវធ្វើជាគំរូល្អសម្រាប់បងប្អូនអស់លោកស្រីដែលគាត់គឺជាម្ចាស់អាជីវកម្មបងប្អូនអស់លោកស្រីដែលគាត់គឺជាថ្នាក់ដឹកនាំនៅក្នុងក្រុមហ៊ុនដូច្នេះខ្ញុំចាំបាច់ត្រូវតែមានសុខភាពល្អខ្ញុំត្រូវតែមានរាងមួយដែលគេមើលមកថាខ្ញុំគឺជាមនុស្សដែលមានវិន័យខ្ញុំគឺជាមនុស្សដែលមានទំនួលខុសត្រូវខ្ញុំគឺជាមនុស្សដែលមានទម្លាប់ល្អហើយពិសេសខ្ញុំគឺជាមនុស្សដែលមានភាពឧស្សាហ៍ព្យាយាមនៅក្នុងការថែរក្សានៅទ្រព្យសម្បត្តិដែលខ្ញុំមានដែលខ្ញុំទទួលបានពីឪពុកម្ដាយរបស់ខ្ញុំគឺរាងកាយរបស់ខ្ញុំសុខភាពរបស់ខ្ញុំដែលគាត់បានខំប្រឹងមើលថែទាំខ្ញុំតាំងពីនៅតូចបាទអញ្ចឹងទី1យើងត្រូវដឹងថាតើយើងចង់បានអីតទៅមកទៀតយើងត្រូវសួរថាហេតុអីបានជាយើងចង់បាននៅរបស់ដែលយើងចង់បានឬក៏យើងចង់បាននៅលទ្ធផលនៃជីវិតដែលយើងចង់បានបន្ទាប់មកទៀតនៅពេលដែលយើងចង់បានសុខភាពល្អសម្រាប់ខ្ញុំនៅពេលដែលយើងដឹងថាយើងចង់បានអីហើយនៅក្នុងជីវិតឧទាហរណ៍អស់លោកស្រីអាចចង់បានការចាប់ផ្ដើមអាជីវកម្មមួយអាចចង់បាននៅប្រាក់ចំណូលកើនឡើងអញ្ចឹងយើងត្រូវសួរថាតើហេតុអីបានយើងចង់បាននៅរបស់ដែលយើងចង់បានបាទបន្តមកទៀតជ្រុងទី2បាទជ្រុងទី2យើងត្រូវសួរថាតើយើងមានយុទ្ធសាស្ត្រល្អអ្វីខ្លះដែលយើងត្រូវធ្វើដែលយើងត្រូវអនុវត្តដើម្បីយើងទទួលបាននៅលទ្ធផលដែលយើងចង់បានបើសិនជាយើងអត់ទាន់ដឹងយើងត្រូវសួរខ្លួនឯងទៀតថាតើយើងមានស្គាល់យើងមានដឹងថានរណាខ្លះដែលគាត់ជាគ្រូបង្វឹកនរណាខ្លះដែលគាត់ជាគ្រូបណ្ដុះបណ្ដាលតើមានកម្មវិធីបណ្ដុះបណ្ដាលឬក៏កម្មវិធីសិក្ខាសាលាអ្វីខ្លះឬក៏កម្មវិធីបង្ហាត់បង្ហាញអ្វីខ្លះដែលជួយយើង
ដើម្បីឲ្យយើងយល់អំពីយុទ្ធសាស្ត្រដើម្បីឲ្យយើងធ្វើសកម្មភាពដើម្បីសម្រេចបាននូវលទ្ធផលដែលយើងចង់បានអញ្ចឹងជំហានទី1យើងត្រូវដឹងថាតើអ្វីដែលយើងចង់បានហេតុអីបានជាយើងចង់បាននូវលទ្ធផលជីវិតដែលយើងចង់បានជំហានទី2យើងត្រូវរកនូវយុទ្ធសាស្ត្រដែលល្អបំផុតដើម្បីយើង take action ដើម្បីយើងអនុវត្តចំណុចបន្ទាប់នៅពេលដែលយើងដឹងថាយើងចង់បានអីហេតុអីបានជាយើងចង់បាននៅរបស់ដែលយើងចង់បានហើយយើងមានយុទ្ធសាស្ត្រល្អយើងមានគ្រូបង្វឹកល្អនៅជាមួយយើងហើយអ្វីដែលយើងធ្វើបន្ទាប់គឺ take action យើងត្រូវធ្វើសកម្មភាពយើងត្រូវអនុវត្តនៅសកម្មភាពដែល Tony Robbins គាត់និយាយថា take massive action បាទធ្វើសកម្មភាពឲ្យច្រើនបាទធ្វើឲ្យច្រើនធ្វើឲ្យខ្លាំងតែកាលណាយើងធ្វើសឹមយើងធ្វើតាមបែបថ្នាក់ថ្នមខ្លួនបាទយើងមិនងាយនឹងទទួលបាននូវលទ្ធផលនោះទេពិសេសឧទាហរណ៍ដូចជាក្រុមរបស់ពួកខ្ញុំនៅក្នុង Mastery 2.0 អញ្ចឹងយើង commit នៅក្នុងការចូលរួម half marathon បាទទាំង10គីឡូទៅ20គីឡូ21គីឡូម៉ែត្រអញ្ចឹងដូចអ្នកបងស្រីម្នាក់ដែលគាត់មកពីខេត្តសៀមរាបគាត់មានកូនប្រុសរបស់គាត់អាយុ8ឆ្នាំបាទអាយុ8ឆ្នាំប៉ុន្តែមិន six pack បាទក្បាលពោះរបស់គាត់មិន six pack ហើយគាត់ហាត់តៃក្វាន់ដូហើយគាត់ចុះឈ្មោះទៅរត់ half marathon ហើយគាត់យកចម្ងាយ10គីឡូបាទអញ្ចឹងក្មេងអាយុ8ឆ្នាំដោយសារតែគាត់ take action គាត់ហាត់គាត់រៀនគាត់ហាត់តៃក្វាន់ដូដល់ពេលឥឡូវគាត់តាមម្ដាយតាមឪពុករបស់គាត់ហាត់រត់អញ្ចឹងគាត់អាចទៅរួចជាមួយនឹងការរត់ half marathon ជាមួយនឹងក្រុមមនុស្សចាស់វ័យចំណាស់បាទយើងរត់អ្នកខ្លះគាត់រត់21ពួកខ្ញុំរត់21បាទអញ្ចឹងគាត់ក្មេងគាត់អាចរត់10គីឡូតែក៏ល្អជាងអ្នកខ្លះដែលគាត់អាយុច្រើន20-30ឆ្នាំប៉ុន្តែគាត់អត់អាច commit បាននៅក្នុងការបញ្ចប់នៅចម្ងាយផ្លូវរយៈចម្ងាយ10គីឡូបាទអញ្ចឹងគឺជាចំណុចមួយដែលខ្ញុំចង់លើកឡើងទី1យើងត្រូវដឹងថាតើអ្វីមួយដែលយើងចង់បានហើយហេតុអីបានជាយើងចង់បានហើយទី2យើងត្រូវដឹងថាតើមានយុទ្ធសាស្ត្រមានអ្នកបណ្ដុះបណ្ដាលមានអ្នកបង្វឹកដែលគាត់កែនៅក្នុងការមើលផ្លូវចិត្តរបស់យើងមើល passion របស់យើងមើលភាពខ្លាំងរបស់យើងដើម្បីយើងឈានជើងចូលដល់ចំណុចទី3គឺយើង take action ដើម្បីយើង produce នៅ result ដើម្បីយើងបង្កើតនៅលទ្ធផលជីវិតឲ្យបានល្អបានប្រសើរទៅតាមអ្វីដែលយើងចង់បានបាទដូច្នេះហើយបានជានៅក្រុមរបស់ពួកខ្ញុំពិសេសនៅក្នុង Mastery 2.0 ពួកគាត់គឺជាមនុស្សមួយក្រុមដែលនៅពេលដែលគាត់ commit ធ្វើអីមួយហើយបាទគាត់ដាច់ខាតត្រូវតែធ្វើឲ្យបានឧទាហរណ៍ដូចជានៅក្នុងក្រុមរបស់ខ្ញុំគាត់ commit អ្នកខ្លះគាត់ commit ធ្វើម៉េចឲ្យគាត់ស្រកគីឡូ5គីឡូនៅក្នុងកំឡុងពេល3ខែបើសិនជាគាត់អត់ស្រកគីឡូ5គីឡូនៅក្នុងកំឡុងពេល3ខែទេនៅក្នុងកំឡុងពេល3ខែខ្ញុំ challenge គាត់ឲ្យគាត់ donate លុយ$300ឲ្យ Trump បាទ wow ហេតុអីបានជា donate ឲ្យ Trump បាទ Trump នៅពេលនេះគឺស្មើនឹងពាក្យថា charity បាទសម្រាប់ក្រុមរបស់ខ្ញុំនៅសិង្ហបុរីបើសិនជាយើង commit នៅក្នុងក្រុមហើយយើងធ្វើអីអត់បានទេយើងសម្រេចនៅអ្វីដែលយើងសន្យាជាមួយក្រុមអត់បានយើងត្រូវ pay $1,000 to Trump បាទ Trump នៅពេលហ្នឹងដូចខ្ញុំបានជម្រាបជូនពីខាងដើមគឺ charity បាទជីវិតរបស់យើងដើម្បីយើងជោគជ័យនៅក្នុងកម្រិតខ្ពស់យើងអាចលេងសើចបានទេយើងអាចថ្នមខ្លួនបានទេគឺយើងត្រូវតែធ្វើសកម្មភាពនៅក្នុងក្របខ័ណ្ឌមួយដែលមិនមានហានិភ័យដល់ខ្លួនឯងអ្នកជោគជ័យគេធ្វើបានយើងដាច់ខាតត្រូវតែធ្វើបានពិសេសអ្នកដែលគាត់ចាប់ផ្ដើមអាជីវកម្មអ្នកខ្លះខ្ញុំសួរថាបងចាប់ផ្ដើមអាជីវកម្មតែបងធ្វើការក្នុងមួយថ្ងៃប្រហែលម៉ោងព្រោះអីខ្ញុំចង់បង្ហាញនៅលទ្ធផលមួយដែល Success Entrepreneur Magazine ដែលគាត់បានធ្វើការសិក្សាស្រាវជ្រាវជាមួយនឹងជីវិតអ្នកជោគជ័យនៅក្នុងវិស័យអាជីវកម្មអ្នកចាប់ផ្ដើមអាជីវកម្មដំបូងគេហៅថា start up stage បើសិនជាយើងធ្វើការងារតិចជាង16ម៉ោងក្នុងមួយថ្ងៃឱកាសនៅក្នុងការទទួលបានជោគជ័យតិចបំផុតបាទដោយសារក្រុមហ៊ុនដែលបង្កើត100ក្រុមហ៊ុននៅក្នុងកំឡុងពេល5ឆ្នាំ
95ត្រឡប់ទៅវិញបាទមិនន័យថាគាត់ដេកបាទគាត់ដួលហើយនៅសល់5ក្រុមហ៊ុនទៀតក្នុងកំឡុងពេលពី5ទៅ10ឆ្នាំអាចនៅសល់3ក្រុមហ៊ុននៅក្នុងចំណោម3ក្រុមហ៊ុនមានលេខ1លេខ2លេខ3អញ្ចឹងវាមានរឿងផ្សេងទៀតកើតឡើងអ្វីមួយដែលខ្ញុំចង់ចែករំលែកគឺលេខ1លេខ2ប្រជែងយកលេខ1និងលេខ2លេខ3នៅឈរមើលគេអញ្ចឹងចុងបញ្ចប់អ្នកដែលនៅគឺនៅលេខ1និងលេខ2ភាគច្រើនអញ្ចឹងក្នុងករណីលេខ1យកឈ្នះហើយលេខ2គាត់ទៅអត់រួចលេខ3ងើបឡើងវិញបាទអញ្ចឹងនៅទីនេះអ្វីដែលខ្ញុំចង់លើកឡើងគឺទី1យើងចាំបាច់ត្រូវតែដឹងថាតើអ្វីមួយដែលយើងចង់សម្រេចបាននៅក្នុងឆាកជីវិតរបស់យើងអ្វីមួយដែលយើងចង់សម្រេចបានពីមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍ហើយបន្តមកទៀតហេតុអីបានជាយើងចង់បាននៅលទ្ធផលដែលយើងចង់បាននៅពេលដែលយើងដឹងថាយើងចង់បានអីហើយយើងត្រូវតែរកនៅយុទ្ធសាស្ត្រនៅវិធីសាស្ត្រដែលល្អបំផុតដែលយើងធ្វើដើម្បីយើងសម្រេចបាននៅលទ្ធផលរបស់យើងហើយពិសេសយើងត្រូវដឹងថាតើអ្នកណាគេដែលអាចជួយបង្វឹកជួយបង្ហាត់បង្ហាញយើងដើម្បីឲ្យយើងទទួលបាននៅលទ្ធផលដែលយើងទទួលបានយ៉ាងលឿនបំផុតហើយបន្តមកទៀតអ្វីដែលយើងត្រូវធ្វើគឺ take action បាទនៅពេលនេះខ្ញុំបាទខាំពិសិដ្ឋសូមអរគុណច្រើនសូមជម្រាបលាជូនពរដល់លោកស្រីបងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនបាទអរគុណច្រើន